សួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងមាន WR 250F បាទឆ្នាំ2006បាទប្រភេទម៉ូតូឃ្លាំងបងប្អូនបាទស្អាតណាស់នេះអេមហ្នឹងហើយបាទប្រភេទម៉ូតូឃ្លាំងតែចូលស្តុកបងប្អូនបាទថ្មីថ្មីបាទប្រភេទម៉ូតូស្អាតណាស់ខ្ចេញហ្នឹងបាទដៃជើងស្អាតសំណុំស៊ីនពីជប៉ុនមកបងប្អូនបាទនេះប្រភេទរបស់ជប៉ុនណាបាទម៉ាស៊ីនគឺខ្ចីបងប្អូនបាទហេម៉ាស៊ីននេះបេនអីបាទសំណុំស៊ីនទាំងអស់ហើយពួកនេះពីច្រើនបងប្អូនអើយទិញអត់សូវបានស្អាតស្អាតទេបាទមានមានមួយមួយទេ បាទធុងសាំងអុកខ្ចីយកវាដែរឃើញទេបងប្អូនមកអាវស៊ីនសំណុំទាំងអស់ហ្នឹងហើយកែបអីនៅថ្មីហេបាទភ្នែកស៊ីនវាទាំងអស់បាទស្អាតណាស់បាទមានសញ្ញោមានស្តុបអីមានស្អាតតែវាបាទអីក្រោយអីបាទអែមពួកនេះយើងចង់បានកតុយត្រង់យើងដូរកតុយបានណាបងប្អូនបាទឥឡូវកតុយយើងកំងមកមានហើយហីបាទបាក់ញ៉ងបើស៊ីនមកវាមកដែរសបោអុយនៅស្អាតសំណុំស៊ីនបាទសិនអីអត់ដែលដោះប៉ះពណ៌សោទេគឺធានាឲ្យម៉ាស៊ីនស៊ីនតាន់បាទ ឆ្នាំអីតិចតួចនេះគឺខ្ញុំអត់បាញ់ទេទុកស៊ីនស៊ីនវាទៅដោយសារអីយើងទុកសំណុំពីឃ្លាំងមកយើងល្អជាងអញ្ចឹងណាបងប្អូនក៏ចង់បាញ់បាញ់ឲ្យបានណាបាទនេះសំណុំស៊ីនវានឹងបោមួយខ្ចីបាទអត់មានទទួលអីតិចទីទេបាទគឺសំណុំស៊ីនទាំងអស់ទេតាំងលើដល់ក្រោមបាទបោមួយស្អាតណាហ្នឹងហើយហើយអានេះ2006បងប្អូនយកសាកនៅកបាទ2006ឡើងដល់ 2012 11 12គឺយកនៅកបើ2005ចុះក្រោមយកនៅខាងក្រោមនៅវិញណាបាទបញ្ជាក់បងប្អូនឲ្យច្បាស់តិចហើយហើយមានកុងទ័របាទមានកុងទ័របាទមានកុងទ័រកុងអីសេត1គីឡូវាដើមមួយស្អេមបាទហើយភេនតូនេះវាមានអឺសញ្ញោមានសផ្លេបាទគេលេងពីជប៉ុនមកបងប្អូនណាហើយដៃនេះក៏ដៃសេតាដែរបាទដៃស៊ីនស៊ីនណាបាទដៃលេងគឺសេតានេះពាក់មកទេបាទប្រានសេតាជាប់មកពីម៉ូតូមក កបាំងដៃនេះគឺសេតាដែរគឺស៊ីនវាមកគឺខ្ញុំអត់ដោះទេមកប៉ុន្មានគឺប៉ុណ្ណឹងដាក់ប៉ុណ្ណឹងវិញណាបាទបងប្អូនត្រូវការយើងយកទៅអត់ចាំបាច់ថែមថយទៀតទេយើងមានអស់ហើយបាទសូម្បីតែប្រេងសិនទឹកថ្នាំក៏ខ្ញុំបានឆេកសវីវាអស់ហើយបាទបដាងសាក់ស៊ីបដាងគោអីខ្ញុំបានដូរឬដាក់ខ្លាញ់គោវាដោយអឺយើងរៀបឲ្យវាស្អាតបាទយើងយកទៅអត់ចាំបាច់ធ្វើថែមថយទៀតទេបាទសបកកង់បាទបងប្អូនមើលកម្មហ្នឹងដឹងហើយកម្មមានសំណុំមិនស៊ីនបាទខ្ចៅទៅស៊ីនទីនេះទាំងអស់នេះហ៎ យើងអត់ធ្វើទេពីស៊ីនទាំងអស់បាទកបាំងបូមអីសស្គុះបាទធំទឹកធំអីធានាឲ្យណាអត់មានបែកបាក់ទេបងប្អូនមើលខ្ចៅក្នុងមើលតួឯណាបាទនៅសំណុំស៊ីនទាំងអស់ឃើញទេបាទហើយពួកនេះងាយទិញបានស្អាតស្អាតទេបងប្អូនណាបាទវាអត់សូវមានទិញបានមួយមួយហ្នឹងយើងអឺពិបាកនឹងរកទិញមកដោយសារវាវាច្រើនវាឆ្នាំទៀបទៀបបងប្អូនវាយើងទិញវាច្រើនលួយលួយអញ្ចឹងណាបាទនេះស្អាតហ្នឹងឃើញសេតាសងខាងបងប្អូននេះ សេតានេះក៏សេតាដែរស៊ីនឌូអត់ចេះវាទេព្រោះនេះក្បាលនេះវាមកមួយសេតហ្នឹងអែមហ្នឹងឯងពេលតជប៉ុនបងប្អូនយកជីមើលដេមើលបងប្អូនចុចឆេចុចឆេអេអានេះសញ្ញោវាបងប្អូនបាទសញ្ញោកាច់ឆ្វេងស្ដាំញោយើងចង់កាច់ឆ្វេងស្ដាំទៅណាក៏បានដែរបាទភ្លឺទាំងអស់នេះញោគេបាទហើយវាមានឡុកកុងតាក់សោបាទវាមានប្រើទៅលើកុងទ័រមានមួយសេតបាទបងប្អូននេះទៅការនេះជាប្រភេទម៉ូតូជប៉ុនបាទទំតម្លាក់មកហ្នឹងហើយហើយបងប្អូនត្រូវការយើងមានសុងនៅហាងស្រាប់បងប្អូនអាចមកមើលនៅហាងបានហ្នឹងហើយភេទតូស្អាតស្អាតទេបាទបងប្អូនយកជីដល់តែមួយដល់មួយហ្នឹងហើយអូខេអរគុណច្រើនបងប្អូនត្រូវការអីយើងអាចមកមើលនៅហាងបានបាទសេដ្ឋាននេះនៅម្ដុំផ្លូវកប់ស្រូវបាទចិត្តគួរស្ពីនលបឿនលឿនណាបងប្អូនបាទម្ដុំផ្លូវទៅភ្លើងហ្នឹងហើយអូខេអរគុណច្រើនសុខសប្បាយអ្នកនរគ្នា